ជ្រុងមួយនៃគំនិតជោគជ័យមានន័យថាមានភាពក្លាហានការបដិញ្ញាចិត្តនិងចន្ទៈចង់ក្លាយជាមនុស្សម្នាក់ដែលអ្នកជឿជាក់ថាអ្នកចង់ក្លាយជាមនុស្សដែលអ្នកប្រាថ្នាប្រសិនបើអ្នកពិតជាចង់ធ្វើអ្វីមួយអ្នកនឹងរកឃើញវិធីមួយឬក៏ច្រើនប្រសិនបើអ្នកមិនធ្វើទេអ្នកនឹងរកលេសភាពទន់ខ្សោយបំផុតរបស់យើងគឺស្ថិតនៅក្នុងការបោះបង់ចោលមធ្យោបាយជាក់លាក់បំផុតដើម្បីទទួលបានជោគជ័យគឺត្រូវតែព្យាយាមម្ដងទៀតមិនមានចន្ទាយន្តឡើងទៅរកភាពជោគជ័យនោះទេអ្នកត្រូវតែឡើងតាមកម្មចន្ទាគឺជាលទ្ធផលនៃការរៀបចំការខិតខំនិងការរៀនសូត្រពីបរាជ័យមានតែអ្នកដែលហ៊ានបរាជ័យទេទើបអាចសម្រេចបានភាពជោគជ័យភាពជោគជ័យគឺជាចម្ដៅដែលមិនអាចឡើងដោយរក្សាដៃរបស់អ្នកនៅក្នុងហបាយអ្នកជានិច្ចនោះទេវចនានុក្រមគឺជាកន្លែងតែមួយគត់ដែលទទួលភាពជោគជ័យមុនពេលធ្វើការចំណុចចាប់ផ្ដើមនៃសមិទ្ធផលទាំងអស់គឺបំណងប្រាថ្នាបាទអរគុណច្រើនសម្រាប់ការទស្សនាដល់ការស្ដាប់នៅជ្រុងមួយនៃគំនិតដើម្បីត្រិះរិះពិចារណាសូមចុច Subscribe នៅប៊ូតុង Subscribe ក្រោមបាទសូមអរគុណ